យពីយើងសិក្សាវេទនីការចប់ព័ន្ធចំណេះដឹងទៅដល់ទួលស្វីតដែលក្នុងនោះគឺយើងកំដត់ទួលទីអិនដោយប្រើស្វីតជំនួយខ្ញុំបានបញ្ចូលខ្លួនហើយបន្ទាប់មកខ្ញុំក៏ផ្ដល់នៅទីហោហើយក៏មានលំហាត់ក្រុមយ៉ាងច្រើនឥឡូវនេះខ្ញុំឲ្យសិស្សខ្ញុំគឺឡើងធ្វើអាចក្រុមរបស់នឹងចេញនៅស្ថានដែរបាទមួយគឺអូនស្រីសុខែទីពីរគឺអូនប្រុសពីរត់ចាំមើលអ្នកទាំងពីរនេះគាត់ធ្វើយ៉ាងម៉េចគាត់ដោះស្រាយបញ្ហាយ៉ាងម៉េចគាត់ទប់ទល់បានយ៉ាងម៉េចពួកគាត់គឺជាសាស្ត្រសៃរួមបាទសាស្ត្រសៃរួមបានន័យថាក្រោយពីយើងរៀនហើយគឺពួកគាត់អាចធ្វើបានក្នុងចំណោមសិស្សទាំងអស់គ្នាហើយមានអ្នកយល់តិចយល់ច្រើនណាមានអ្នកធ្វើបានអាននេះហើយគឺជាអ្វីដែលយើងចង់បានអញ្ចឹងទេបាទឥឡូវនេះរំចាំទស្សនាបន្តទៅអរគុណBye.
Ngon ai lại đến đi từ